ហាឆ្នាំ2009 17ជាកូនអ្នកខេត្តណាដែរឬខ្ញុំអ្នកភ្នំពេញនៅព្រៃប្រានៅព្រៃប្រាបាទហើយចាក់យកឃើញមិនបានចាប់ដល់រងចូលទៅលេងបាល់អឺនិយាយទៅបាល់ទាត់ខ្ញុំចូលចិត្តតាំងពីក្មេងបាទឲ្យតែឃើញគេលេងបាល់អីចូលចិត្តចូលចិត្តគេមើលចូលចិត្តលេងអីតាំងពីក្មេងដូចបាទអីចូលលេងដំបងលេងឲ្យក្លឹបណាដែរព្រឹកប្រាកីឡាបងព្រឹកប្រាកីឡាបន្តមកចាប់ដើមចុចមកជាតិតាំងពីអាយុប៉ុន្មាន2011បង2011អាយុប៉ុន្មានអាយុថា18 19 បាទលេងជាឈុតធំឬមួយលេងឈុតធំហ្មងឈុតធំហ្មង19ឆ្នាំបាទបទសោតដូចច្រើនបងដូចពីមុនមកខ្ញុំដូចការប៉ះបាល់ការអីដូចអត់មានអ្នកបង្រៀនច្បាស់លាស់អញ្ចឹងបាទខ្ញុំតាំងពីចូលជម្រើសជាតិមកខ្ញុំទួលដូចបន្តសោតដូចការទួលបាល់ការតតទីដូចអីដូចវាច្បាស់លាស់ជាងមុនហ្នឹងហើយហើយឥឡូវមកទល់ពេលនេះអាយុប៉ុន្មានអាយុ26ចូលចូល26ហ្នឹងហើយថ្ងៃឆ្នាំយើងកើតថ្ងៃណាខែណាដែរថ្ងៃថ្ងៃ4ខែ4 1992 92បាទឪពុកឈ្មោះអីដែរឪពុកឈ្មោះសូអ៊ីសាសូសូសូអ៊ីសាអ៊ីសាបាទម្ដាយម្ដាយស្មាអែលអាស៊ីយ៉ាស្មាអែលអាស៊ីយ៉ាអាស៊ីយ៉ាជាកូនអ៊ីស្លាមជាកូនអ៊ីស្លាមអូខេអឺអញ្ចឹងអឺពេលដែលយើងចូលលេងបាល់ឪពុកម្ដាយគាត់មានហាមគាត់អីទេដូចហាមគាត់មានតែជំរុញបាទគាត់ចូលចិត្តខាងបាល់ហើយប៉ាខ្ញុំគាត់ចូលចិត្តខាងបាល់ហើយគាត់ធ្វើការងារអីដែរឪពុកម្ដាយម៉ាក់ខ្ញុំដូចលក់ដូរតិចតួចប៉ាខ្ញុំដូចគាត់ចាស់ហើយគាត់គាត់ធ្វើអីអត់កើតនិយាយទៅឲ្យគាត់ពាក់កដាដែរពីមុនលំបាកខ្លាំងហ្មងតែខ្ញុំចាប់ដាំដូចលេងបាល់ចាប់ជំរុញទៀតមានលេងដូចក្លឹបធំធំល្បីអញ្ចឹងមានប្រាក់ខែដូចគួរសមដែរឥឡូវយើងធូរធារជាងមុនបាទគាត់សុខចិត្តដែរគាត់មើលតាមទូទួលឃើញគាត់ឃើញកូនលេងជាប់ជម្រើសជាតិទៅគាត់សុខមានមោទនភាពដែរកូនខ្មែរអ៊ីស្លាមជាប់ជម្រើសជាតិអីចឹងនិយាយទៅប្រហែលចូលអាយុ30អី30 31ឯងជប់ចាំធ្វើការងារដូចអត់តន់គិតច្បាស់ដែរបងចាំមើលលេងបាល់វាមានកម្ដៃសំទៅថ្ងៃមុខដែរបាទសម្រាប់ខ្ញុំបាទជាប់ជំនឿចិត្តសារជាថ្មីខ្ញុំខិតខំប្រឹងប្រែងឲ្យល្អជាងនេះទៀតឲ្យកាន់តែល្អជាងនៅសកកងត្រាប្រហែលឆ្នាំទៀតនៅលើជាមួយនៅកានប្រហែលមួយឆ្នាំមួយឆ្នាំក្រោយគាត់ឆ្នាំក្រោយហ្នឹងណាអត់ទេឆ្នាំមួយទៀត2018មួយទៀតបាទហ្នឹងហើយហើយមានក្តីរំពឹងដែរដោយសារឃើញកីឡាករយើងមួយចំនួនណាកំពុងតែព្យាយាមបានទៅលេងនៅក្រៅស្រុកដូចជាទៀវដូចពេញឬអីគាត់បានទៅក្រៅស្រុកចឹងមិនដែរបាទគាត់មាននិយាយទៅសុវ័យចិត្តជំនួសគាត់ដែរគាត់បានទៅលេងស្រុកគេអីបានលេងក្លឹបល្អល្អហើយនិយាយទៅតាមពីក្មេងមកខ្ញុំលេងបាល់ដូចលេងបាល់តាមសាលាអីសុវ័យអត់គិតថាបានជាប់ជំនឿចិត្តជាប់អីចឹងតាំងពីជាប់ជំនឿចិត្តអីលេងក្លឹបធំហ្នឹងមានអារម្មណ៍សុវ័យមិនភើបចង់ខ្លាំងដែរពួកអីប្រាក់កម្រៃបានច្រើនជាងនៅខ្មែរបាទប៉ុន្តែយ៉ាងអាកកាសយើងមិនទាន់មានកាសយើងមិនល្បីដូចគេបាទសង្ឃឹមនៅមានសង្ឃឹមបាទសម្រាប់ខ្ញុំសូមឲ្យអ្នកគ្រប់គ្រងចូលរួមឲ្យច្រើនកកកដូចមកជួយជាតិតម្ដងម្ដងអញ្ចឹងចង់ឲ្យគាត់មកគ្រប់គ្រងឲ្យច្រើនដូចមុនអញ្ចឹង